និយាយពីបទជំនឿចេញមិនរៀបរាប់អត្ថន័យស្រីទីបាត់អាហារបាទបាទចូលក្រៅអូខេជាមិនទាន់បោះទេបោះទីក៏បោះហៀរពេលឃើញស្រីស្រីក្មេងក្មេងគាត់ចាញ់មកចំញ៉ៃក៏បាក់បោះអាហារជាមិនតូកាច់ខោអូស្រីឃើញទីបាញ់ទាំងវត្តក៏បោះហៀរគាត់ហាមពេលផឹកក្នុងវងចាក់ស្រាធ្វើរងធ្វើមិនក៏បោះហៀរហឹបហឹបខ្លែងជុះខ្លែងទៀននឹកឃើញសងសាទឹកនេះក៏បោះហៀរតាមអុកញៀនក្បោះសាវ៉ាលួចញៀនសងសាធ្វើបាក់ចិត្តអាហៀរគាត់ប្រាប់អូនញៀនទៅចុះទៅជាមួយម្នាក់នោះក៏មិនជួបអាហៀរលើជុំស្រេចត្រឹមនឹងកំពុងតែស្វឹងឡើងរាប់អាហៀរចាំថ្មីកុំអាឡៃកាត់ទុកទៅដល់ទៅមុខជុំខ្វងទៅអាហៀរចាំខ្ញុំនឹងដល់កំសាន្តខ្មែរសុខសំសានមើលសាក់ព្រះវិហារអេចាំខ្ញុំតិចតិចតែគេចាក់ទៅកន្លែងខុសកែប្រពន្ធហៀរណោះណោះស្រីស្អាតមកហើយមើលមុខមើលខ្លួនតែច្រឡំបោះហៀរឯខ្ញុំពេលឃើញស្រីស្រីស្មៀកពាក់ខ្លីៗពីអូហៀរ